thầm cảm thi đào văn nền sổ văn lập hùm miên nộ đầy lố cho chú bàn thoáng rừng rồi mô đây thả bà Campuchia và cùng rung sang sang và liên dụng hòn đã chết nông pinh nơi sọc con đào sừng rồi mô đây thả bà Campuchia xâm đạch để chú hôn sai nơi dô râm tên này bà chân là chạc Campuchia bàn chất đấy xâm rạch môi đòi bằng cao tình nẹ cam ca riêng chăm tí tăng cùng rung sang sang ở kia các diễn thân đã chết nông pinh thông này កណៈកម្មការរៀបចំទីតាំងគម្រោងសាងសង់អគារកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកម៉ៅហាវណ្ណារដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការឋានកាសចៅស៊ីវិលជាអនុប្រធាននិងមន្ត្រីជាន់ខ្ពស់ពាក់ព័ន្ធជាច្រើនរូបទៀតភារកិច្ចរបស់កណៈការរូបមានពិនិត្យនិងកំណត់នយាមការទីតាំងសម្រាប់គម្រោងសាងសង់អគារយានដ្ឋានអន្តរជាតិភ
ាអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីសម្រាប់សម្រួលដោយដោះស្រាយបញ្ហាពាក់ព័ន្ធនិងទីតាំងដើម្បីបង្កលក្ខណៈដល់ការដំណើរការគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីសម្រាប់សម្រួលជាមួយនឹងក្រសួងស្ថាប័ននិងអង្គភាពពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលនិងក្រុមហ៊ុនដើម្បីដំណើរការអនុវត្តគម្រោងប្រព្រឹត្តទៅដោយជោគជ័យការផ្តល់អនុសាសន៍ដល់ក្រុមហ៊ុនក្នុងការបំពេញបែបបទផ្សេងៗដើម្បីឆ្លើយតបបានទៅតាមតម្រូវការរបស់ការអនុវត្តគម្រោងពិនិត្យនិងផ្តល់យោបល់លើផែនការមេរបស់គម្រោងក៏ដូចជាសំណូមពរផ្សេងៗរបស់ក្រុមហ៊ុនតាមដាននិងត្រួតពិនិត្យការអនុវត្តគម្រោងសាងសង់អគារយានដ្ឋានអន្តរជាតិភ្នំពេញថ្មីនិងហេដ្ឋារចនាសម្ព័ន្ធពាក់ព័ន្ធធ្វើរបាយការណ៍អំពីលទ្ធផលជូននាយករដ្ឋមន្ត្រីដើម្បីពិនិត្យនិងសម្រេចនិងបំពេញភារកិច្ចផ្សេងៗទៀតដែលនាយករដ្ឋមន្ត្រីប្រកុលជូនសូមជម្រាបថាគម្រោងពលានយន្តហោះអន្តរជាតិភ្នំពេញដែលត្រូវបានប្រកាសឡើងក្នុងដំណើរការទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីចិនលោកលីខូឈៀងមកកម្ពុជាកាលពីខែមករាឆ្នាំ2018នាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងលោកនាយករដ្ឋមន្ត្រីចិនបានអញ្ជើញជាអធិបតីភាពក្នុងពិធីចុះលេខាលើគម្រោងវិនិយោគរវាងក្រុមហ៊ុន OCIC លោករបស់លោកអញ្ញាពុងគីវសែនិងក្រុមហ៊ុនចិនដើម្បីរួមគ្នាអភិវឌ្ឍប្រលានយន្តហោះភ្នំពេញថ្មីលើផ្ទៃដីទំហំប្រមាណ2600ហិកតាដែលជាដីស្ថិតក្នុងក្រុងតាខ្មៅនិងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលហើយអាចប៉ះតំបន់មួយចំនួនក្នុងស្រុកបាទីខេត្តតាកែវផងដែរ